អ្នកជំនាញក្នុងយុទ្ធសាស្ត្រសង្គ្រាមគេមើលឃើញយ៉ាងច្បាស់ត្រង់លទ្ធផលសម្រាប់នៃការងារដោយមានផលប្រយោជន៍ដោយយ៉ាងមហាធំធេងសម្រាប់មនុស្សជាតិនិងប្រទេសជាតិទាំងមូលរបស់ខ្លួនក៏មិនខុសអ្វីពីគ្រូពេទ្យដ៏ខ្លាំងពូកែអស្ចារ្យដែលមានជំនាញដោយយ៉ាងច្បាស់លាស់ក្នុងវិជ្ជាជីវៈរបស់ខ្លួនក៏គឺគេឃើញយ៉ាងច្បាស់ត្រង់អាចព្យាបាលរោគដ៏កាចសាហាវនៃអ្នកជំងឺឲ្យជាសះស្បើយបានដោយមិនមានអ្វីជាការលំបាកក៏យ៉ាងដូច្នោះដែរអ្នកដែលមានការយល់ដឹងអំពីសិល្បៈនៃសង្គ្រាមរមែងជាអ្នកចេះល្បិចកលដោយគ្រប់ទម្រង់ដូច្នេះបុគ្គលរូបនោះមិនដែលទុកស្នាមដានរបស់ខ្លួនឲ្យសត្រូវមើលដឹងនោះឡើយដោយព្រោះហេតុនោះប្រសិនបើសត្រូវចង់ស្ទាបស្ទង់ឬចង់ដឹងទម្រង់នៃយុទ្ធសាស្ត្ររបស់គេនោះសត្រូវមិនអាចនឹងគិតយល់បានឡើយបុគ្គលរូបនោះមានខ្លួនប្រកបដោយអាចកំបាំងដូចជាទេវតាដ៏មានឫទ្ធិដែលអាចបំបាំងកាយបានដូចនេះដែរម្យ៉ាងវិញទៀតសូម្បីបុគ្គលរូបនោះបញ្ចេញសំឡេងនោះក៏សត្រូវមិនអាចនឹងស្ដាប់ឮគឺតាមទម្រង់នៃយុទ្ធសាស្ត្រដ៏ស៊ីជម្រៅយ៉ាងនេះហើយទើបបុគ្គលរូបនោះអាចធ្វើជាអធិរាជនៃសត្រូវរបស់គេបានហ៊ូយេនស៊ឺពន្យល់ថាខ្ញុំនឹងធ្វើយ៉ាងណាឲ្យសត្រូវយល់ថាចំណុចខ្លាំងរបស់ខ្ញុំគឺជាចំណុចខ្សោយហើយចំណុចខ្សោយរបស់ខ្ញុំគឺជាចំណុចខ្លាំងទៅវិញដោយឡែកផ្សេងទៀតខ្ញុំនឹងបិទស្នាមដានរបស់ខ្ញុំទាំងអស់ដោយមិនទុកឲ្យសត្រូវធ្វើការកត់សម្គាល់បាននោះឡើយលំដាប់ពីនោះមកទៀតខ្ញុំនឹងសម្ងំខ្លួនឲ្យស្ងាត់ស្ងៀមសូម្បីតែសំឡេងនោះក៏ខ្ញុំមិនឲ្យឮជាការពិតណាស់ចង់កម្ចាត់សត្រូវខ្ញុំត្រូវស្ងាត់ឲ្យស្ងៀមគឺធ្វើរបៀបដូចជាសត្វត្រីដែលសំងំយ៉ាងស្ងាត់ស្ងៀមនៅក្នុងទឹកដើម្បីជាការរងចាំឱកាសក្នុងការកម្ចាត់សត្វស្លាបដែលហើរមកអំពីមេឃយ៉ាងដូចនោះឯងឬមួយវិញទៀតប្រៀបដូចជាសត្វកុកដែលឈរនៅយ៉ាងស្ងៀមស្ងាត់ក្នុងទឹកដើម្បីជាការរងចាំឱកាសក្នុងការសម្លាប់សត្វត្រីដែលវាហើរមកដល់ទីចំពោះមុខនៃខ្លួនក៏យ៉ាងដូចនោះដែរគួរជម្រាបជូនថាការបញ្ជាកងទ័ពឲ្យចូលប្រយុទ្ធទៅលើទីលាននៃសមរភូមិត្រូវបានធ្វើឡើងដូច្នេះគឺការធ្វើដំណើរឆ្ពោះទៅមុខដែលមិនអាចមានអ្វីយកមកទប់ទល់បានគឺការបញ្ជាឲ្យកងទ័ពបោលសម្រុកទៅមុខដោយឆ្ពោះទៅបុកឲ្យចំនៅចំណុចខ្សោយទាំងពួងរបស់សត្រូវហើយចំពោះការដកទ័ពត្រឡប់ថយក្រោយវិញអ្នកជំនាញក្នុងការដាក់យុទ្ធសាស្ត្រគឺធ្វើហាក់ដូចជាកំពុងដេញតាមវាយប្រហារទៅលើសត្រូវទៅវិញការធ្វើដោយល្បិចកលបញ្ឆោតបែបនេះនោះសត្រូវមិនអាចនឹងដេញតាមយើងតនោះឡើយចាងយីបញ្ជាក់ថាយើងត្រូវវាយប្រហារទៅលើសត្រូវឲ្យដូចជាខ្យល់ព្យុះហើយត្រូវដកថយដោយជ័យជំនះទៅវិញឲ្យដូចជាភ្លេចបន្ទោហើយប្រសិនបើយើងចង់បើកការវាយប្រយុទ្ធទៅលើសត្រូវនោះសត្រូវតែចេញមកវាយប្រយុទ្ធតទល់បើទោះជាសត្រូវនោះមានលំពេងខ្ពស់និងអន្លង់ជ្រៅនៅការពារពួកគេយ៉ាងណាក៏ដោយព្រោះទីតាំងដែលយើងវាយប្រហារនោះគឺជាទីតាំងដែលសត្រូវតែវាយប្រយុទ្ធតទល់ព្រោះការវាយប្រហាររបស់យើងគឺស្ថិតនៅចំទីតាំងដែលសត្រូវត្រៀមទុកសម្រាប់ការជួយសង្គ្រោះផ្ទុយទៅវិញប្រសិនបើយើងមិនចង់វាយប្រហារទៅលើសត្រូវនោះទេយើងគ្រាន់តែគូសបន្ទាត់មួយនៅលើដីនោះសត្រូវមិនអាចចូលមកវាយប្រហារយើងបាននោះឡើយដោយព្រោះយើងបានបង្វែរទិសរបស់វាដោយការប្រើល្បិចកលបំភាន់ភ្នែកដោយសត្រូវមិនអាចនឹងមើលយល់បានឡើយឬយើងអាចនិយាយមួយបែបទៀតថាប្រសិនបើយើងមិនចង់វាយលុកទេបើទោះជាសត្រូវមានការជីកគាស់ពីក្នុងក្រោមដីដើម្បីចូលមកប្រយុទ្ធជាមួយនឹងយើងក៏ដោយនោះក៏កងទ័ពរបស់សត្រូវមិនអាចនឹងមានវិធីយកមកចូលប្រយុទ្ធជាមួយនឹងយើងបានដែរគឺព្រោះតែយើងបានរកវិធីដែលធ្វើឲ្យសត្រូវផ្លាស់ប្ដូរទិសដៅដើម្បីចូលមកវាយប្រយុទ្ធជាមួយនឹងយើងនឹងឯងដូច្នេះការប្រើល្បិចកលដើម្បីធ្វើឲ្យសត្រូវមើលឃើញដោយរូបភាពคล้ายក្នុងន័យបោកបញ្ឆោតភ្នែករបស់វានោះវានឹងមានទិន្នន័យខុសហើយក៏ស្ដែងចេញនូវការយល់ខុសទៅតាមផ្លូវគំនិតរបស់វានោះគឺយ៉ាងនេះហើយដែលយើងអាចផ្លាស់ប្ដូរទិសដៅនៃការវាយប្រហារពីសំណាក់សត្រូវមកលើយើងបានទីមឹងបញ្ជាក់ទៅលើរឿងនេះថាជាលៀងបន្ទាប់ពីបានបោះតង់នៅក្រុងយ៉ាងភីងហើយក៏ចេញបញ្ជាទៅវីយ៉ាងនិងមេទ័ពដតីផ្សេងទៀតឲ្យប្រមូលកងទ័ពរបស់ខ្លួនរៀងខ្លួនដើម្បីនាំគ្នាធ្វើដំណើរឆ្ពោះទៅទិសដៅខាងកើតជាលៀងបានទុកកងទ័ព 10000 នាក់សម្រាប់ការពារក្រុងដែលត្រូវរងចាំបញ្ជាថ្មីទៀតចំណែកម៉ាស៊ីដែលជាមេទ័ពបដិបកនោះបាននិយាយថាជាលៀងកំពុងតែនៅក្នុងក្រុងនោះឯងហើយកងទ័ពរបស់ជាលៀងនោះមានចំនួនមិនច្រើនប៉ុន្មានឡើយហេតុនេះកម្លាំងរបស់ជាលៀងមិនខ្លាំងក្លានោះទេ
ហើយបណ្ដាមេតបនិងមេតបរងរបស់ជាលៀងនោះក៏អស់សេចក្តីក្លាហានហើយដែរតែនៅក្នុងពេលនោះជាលៀងបានធ្វើរូបខ្លាយមួយដែលកំពុងបង្ហាញពីសេចក្តីសប្បាយរីករាយរបស់ខ្លួនដូចជាធម្មតាឲ្យសត្រូវបានមើលឃើញម្យ៉ាងទៀតជាលៀងដែលនៅខាងកើតនោះបានចេញបញ្ជាពីចម្ងាយឲ្យមេតបដែលនៅការពារក្រុងនោះធ្វើការផ្ទេរទម្លាក់ទងជ័យទាំងអស់ហើយជប់ទូងស្គរតទៅទៀតជាលៀងចេញបញ្ជាទៀតថាឲ្យមេតបទាំងអស់ប្រមូលកងទ័ពរបស់ខ្លួនមិនឲ្យចេញទៅណារួចបញ្ជាឲ្យបើកទ្វារក្រុងទាំង4ឲ្យចំហឡើងទាំងអស់ចំពោះកងទ័ពទាំងឡាយត្រូវដើរចេញទៅតាមផ្លូវគ្រប់ទីកន្លែងហើយគ្រប់ច្រកល្ហកនៃផ្លូវដែលនៅក្នុងទីក្រុងនោះចំណែកម៉ាស៊ីលុះឃើញដូច្នោះនឹកភ័យក្រែងជាលៀងដាក់អន្ទាក់ដល់ខ្លួនក៏បានដឹកនាំទ័ពរបស់ខ្លួនទាំងអស់ដកថយត្រឡប់ទៅកាន់កន្លែងរបស់ខ្លួនវិញដោយការប្រញាប់ប្រញាល់ជាទីបំផុតជាលៀងបន្ទាប់ពីត្រឡប់មកកាន់ទីក្រុងវិញលោកបានពន្យល់រឿងនោះទៅកាន់បណ្ដាមេទ័ពទាំងអស់របស់ខ្លួនថាមេទ័ពម៉ាស៊ីនឹកស្មានថាខ្ញុំបានប្រើល្បិចកលដាក់អន្ទាក់គាត់ទើបមិនហ៊ានចូលប្រយុទ្ធដោយប្រថុយហើយក៏ដកទ័ពត្រឡប់ទៅកាន់ទីកន្លែងរបស់ខ្លួនវិញទាំងអស់ដូច្នោះទេម៉ាស៊ីក្រោយបានដឹងរឿងនោះមកក៏មានការសោកស្ដាយជាខ្លាំងហើយនឹកខឹងទៅដល់ជាលៀងជាបន្ថែមទៀតដល់ជាលៀង